ទេ តតា វាដើរយឺតចេះវាវាឈឺកបៅវា នេះវាដើរយឺតចាក់នេះវាដើរវាដើរកែចេះវាដើរកែចេះដូចដូចរបៀបយកមកខំណា អញ្ចឹងហ៎ ដូចរបៀបយកវាឈឺ អឺណាត់វាវាវា ណាត់វាអីពេលពេលវាមានកម្លាំងវិញវាខំយើងណា អញ្ចឹងអូភ្លេចខាំខាំអានេះខាំអានេះខាំ នេះខំ អឺហើយហើយចុះទៅទៀត តិចអត់ទាន់ហើយនេះប៉ាពេលកូនត្រឡប់សេភាសាខ្មែរកូនដាក់ខំចាក់អញជំនាញដល់វិញកូន ស្អាតតោះចុះចុះតត ចំទួត ដាថា ដា ដាថាដអាដាថអាថា ដអាដា អឺ ថអាថអាថា អឺថអក្សរថអូនគេសេដែរអូនគេរួចដែរដា ប៉ាញ៉ែនេះគ្រូឲ្យកូនសេអសចង់ថបើណាគេទៅសេស្អាតបាន8កូនកូនកូនឥឡូវពេលកូនសេអសថស្អាតពេកកូនទៅដើមលេខ8ឥឡូវកូនទៅដើមលេខ8ឥឡូវកូនបើ8ទៀតទេ យ៉ាង បាទ សេហើយណា សេហើយហើយ បានណាបាន8 បាន8 វ៉ាវតោះដាថា នេះប៉ានេះសេស អឺដាក់ស្រាផងថអាថា ថអាថាថអាថា ដកឃ្លាមក ដកឃ្លី ដកឃ្លាមានន័យថាគេដកចំណេះយល់ទេពេលគេគ្រូឲ្យថាដាថា ដាថា ដំបៅ ដាំដាំបៅ ដកអំដំ ដកអំដាំបអៅបៅ ដំបៅតោដ តដមែន តអោតោដរោដដំបៅគេដនឹងវាឈឺវាហើម ពីកែចែកបានកែខំកែខ្លាំងកែខ្លាំងមិនដាច់ ដំបៅតោ គេសេចជាប់គ្នានឹងអានេះ អឺជាប់គ្នាណែគេតអោតោមកដ ដរោដ ដនោះមានន័យថាម៉េច ដរោដ អាដំបៅតោដនោះមានន័យម៉េចដំបៅវាម៉េច ដំបៅវាឈឺ វាហើមវាឈឺឡើងក្រហមមែនទេ បើបើបើយើងបិទវាវាមានកម្លាំងវាខំយើងចំតត ដា ដាដអាដា ដានេះស្វាមែនសត្វស្វាឈ្មោះសត្វស្វា ដា ដាថែ ថែ អអែថែសេជិបគ្នាមក ថយ ដំបៅ ដាំបៅ ដអំដំអឺដំបៅ ដាំបៅតោ តោដាថែដំបៅតោមានន័យថាតាវាថែនោះមានន័យថាមកវាវាថែរក្សាវាវាការពារមែនក ងកងថាថានឹងដូចឈ្មោះដូចមនុស្សឈ្មោះដូចមនុស្ស សរសេរតាមអានអំពីតថបផដំបៅតោតោកេះដំបៅតោដើតតាស់ដាថាដំបៅតោដដាថែដំបៅតោចឹងមេរៀនសារឡើងវិញនេះហើយពិនិត្យមើលរបស់បណ្ណានិវាយសរសេរតាមអានដំបៅតោតោកេះដំបៅតោដើតតាស់ដាថាដំបៅតោដដាថែដំបៅតោត្រឹមត្រូវណាសរសេរបានស្អាតត្រឹមត្រូវបាន តែ 10 ប៉ុន្តែកូនកូនសេអសពួកអានេះវាស្អាតតែកូនសេកូនអត់ចេះសេអសនេះវាស្អាតអត់ចេះសេអសអត់ចេះសេអសអ បាទគួយគួយស្រួលសូត្របាទ ពីម្ដងពីពីពីរដង4ពី3ដង5 1ពីពី4ដង8ពី5ដង10ពី6ដង 2 7ដង14 2 8ដង16 2 9ដង18 2 10ដង20 ត្រឹមត្រូវ good ប៉ុន្តែបើគ្រូឲ្យអូនឡើងសូត្រដល់វេនអូនដែរដល់វេនអូនសូត្រ បាទហើយសំបីតែអ្នកគ្រូនឹងណាអ្នកគ្រូនឹងណាពេលពេលគាត់ពុំកដើគាត់ពុំកដើគាត់ដើរពេលគាត់ពុំដើរលឺមាត់លឺមាត់លឺមាត់ហើយពេលគាត់វាយគាត់ទៅវាយណាគេវិញឆ្វៃគាត់ទៅ គាត់វាយអូនវិញទេ បាទពេលគាត់លឺមាត់ពេលគាត់គាត់បែរទៅក្រោមតិចគាត់វាយកូននេះ អឺក្រៅបំបែកខ្នងណាយើអ្នកគ្រូអ្នកគ្រូចំណាំបានពីរហើយវាយបែកខ្នងម្ដងពីរដងវាយ ម្ដងពីរដងហើយកូនសេកដាឈ្នហើយកូនសេកដាឈ្នួនបាន អសរធអសរចង់បាន8វ៉ាន់កាត់មែនគេសេកធំតូចតូចតែមែនតាអានអានស្គាល់ពុំនេះមែនទេ បាទមែនទេអាសភៅពុំនឹងអឺអ្នកគ្រូថាអានឹងនេះឈ្មោះសភៅពុំអ្នកគ្រូថានេះសភៅសិក្សាកូន សិក្សាកូន សិក្សាកូន អូ OK អាសភៅសិក្សាកូន អត់តន់រៀនដល់អាស្អីគេហ្នឹងឯងរៀនដល់នេះរៀនដល់រៀនដល់តានេះរៀនដល់តានេះ ឥឡូវឲ្យទីវាយរៀនអានរឿងសារឡើងវិញឲ្យស្ដាប់ ក៏ចង់ណាសភៅ ទីវាយរៀនតាអានតា អាណាសភៅ តាអានឲ្យចប់ បាំបៅ អឺ តាផាចៅកែថែធោកុំចាំតែថាចៅបបោដើរតេះតាស់លំហាត់ជួយបំពេញស្រាក់ឲ្យបានត្រឹមត្រូវ ខាងក្រោម ខាងោ ខាងក្រោម ខាងោកា តោះបំពេញស្រៈអីខ្លះតាអានេះរូបអីនេះ មកអាអូខេចេះ អានេះរូបរូបអី មើលនេះដូច អានេះរូបអីនេះកូន ស្មៅ អូនស្គាល់ដែលរូបតៅ តអៅតៅ អឺដាក់អក្សរតមែន បាទ អឺចានេះ រូ នេះ បអី ចាំចាំកូនអាននេះសិនចអះចចរោ ចអូចរោច ចអូច សសេ សសេ តាមអាន សសេតាមអានហើយចាំកូនអាននេះ ចម្លង ចំឡងចាំ នៅពាក្យ នៅ ចំនួន ពាក្យ 5 ចំនួន5ហើយកូនចង់អានអានេះឲ្យត្រូវជួយ ចូលបំពេញ ចូលបំពេញស្រាក់ឲ្យបានត្រឹ តួ ម ភ្ជញ្ជនៈ ជួភ្ជួភ្ជញ្ជាអ្នកឲ្យបានត្រឹមត្រូវខាងកា កូនរៀនទៅដល់អឺអឺភ្ជញ្ជនៈសំស្រៈយើងរៀនហើយប៉ុន្តែយើងនៅជើងណាតែរៀនដល់ទេ